អង្គុយចុះអង្គជំនួយជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសកម្មភាពនៅថ្ងៃនេះនឹងបន្តនីតិវិធីភាគីដាក់ឯកសារភស្តុតាងនៅចំពោះមុខអង្គជំរះនៅបណ្ដាឯកសារទាំងឡាយចាំបាច់សំខាន់ដែលពាក់ព័ន្ធទៅនឹងអង្គហេតុរចនាសម្ព័ន្ធរដ្ឋបាលកម្ពុជាប្រជាធិបតេយ្យហើយកាលពីម្សិលមិញនេះគឺដល់វេទិកានៃក្រមសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋបភិនីដែលនៅព្រឹកនេះនឹងមានឱកាសក្នុងការដាក់ឯកសាររយៈពេល1ម៉ោងបន្ថែមទៀតហើយមុននឹងផ្ដល់វេទិកាជូនទៅក្រមសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋបភិនីសូមលោកស្រីសែកុលពធីឡើងរាយការណ៍អំពីស្ថានភាពវត្តមានភាគីនិងបុគ្គលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពថ្ងៃនេះសូមគោរពលោកប្រធានគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកលែងតែជនជាប់ចោតអ៊ីងសេរីអវត្តមានដោយមូលហេតុសុខភាពប៉ុន្តែយោងតាមពាក្យសុំលះបង់សិទ្ធិរបស់ជនជាប់ចោតចុះថ្ងៃទី1ខែតុលាឆ្នាំ2012ឯកសារលេខ E237 ជនជាប់ចោតបានស្នើសុំលះបង់សិទ្ធិមានវត្តមាននៅក្នុងកិច្ចដំណើរការសកម្មភាពនៃការស្ដាប់សក្ខីកម្មសាក្សីនិងដើមបណ្ដឹងរដ្ឋបវេនីមួយចំនួនក្នុងនោះមានដើមបណ្ដឹងរដ្ឋបវេនី TCCP 169ដែលអង្គជំនុំជម្រះសាលាដំបងក្រុងនឹងស្ដាប់សក្ខីកម្មនៅក្នុងថ្ងៃនេះលោក Michael Canavas មេធាវីអន្តរជាតិការពីក្តីឲ្យលោកអៀងសេរីអវត្តមានដោយមូលហេតុមានធុរៈផ្ទាល់ខ្លួនហើយដើមបណ្ដឹងរដ្ឋបវេនី TCCP 169នឹងមានវត្តមាននៅបន្ទប់រងចាំនៅម៉ោង 10:30 នាទីព្រឹកនេះសូមអរគុណបាទអរគុណជាសូមអញ្ជើញលោកមេធាវី Thank you, Mr. President. Good morning, everyone. Just with respect to that last announcement, will we be moving into witness testimony this afternoon, if time permits? Excuse me, civil party testimony? គឺថាតើយើងនឹងបន្តស្ដាប់សក្ខីកម្មរបស់ដើមដឹងរដ្ឋបវេនីតាមមែនដែរទេអង្គជំរះបានកំណត់នៅការបរិច្ឆេទនៃភាគីដាក់ឯកសារគឺតំណាងសហប្រញ្ញានិងក្រមមេធាវីនៅមុខតំណាងដើមបណ្ដឹងរដ្ឋបវេនី2ថ្ងៃហើយនឹងសម្រាប់ក្រមមេធាវីការពារក្តី2ថ្ងៃដូច្នេះអង្គជំរះនឹងគោរពនិងអនុវត្តតាមនៅអ្វីដែលអង្គជំរះបានចេញសេចក្តីណែនាំរួចហើយអំពីកាលវិភាគនៃកិច្ចដំណើរការសកម្មភាពស្ដាប់ផ្ដល់ការបង្ហាញឯកសារភស្តុតាងបញ្ចប់នៅអង្គហេតុពាក់ព័ន្ធជាមួយនឹងរចនាសម្ព័ន្ធរដ្ឋបាលកម្ពុជាប្រជាធិបតេយ្យនេះប៉ុន្តែថ្ងៃនេះអង្គជំរះបានត្រៀមបំរុងទុកនៅដើមបណ្ដឹងរដ្ឋបវេនីមួយរូបសម្រាប់បន្តកិច្ចដំណើរការនីតិវិធីក្នុងន័យជំរុញលបឿនកិច្ចដំណើរការនីតិវិធីសកម្មភាពឲ្យប្រព្រឹត្តទៅឆាប់រហ័សក្នុងករណីដែលក្រមមេធាវីការពារក្តីមិនសម្រាប់ចិត្តមិនដាក់បង្ហាញឯកសារភស្តុតាងនៅចំពោះមុខអង្គជំរះនេះជាដើមបណ្ដឹងរដ្ឋបវេនីដែលអង្គជំរះគ្រងក៏អញ្ជើញមកផ្ដល់សក្ខីកម្មក្នុងនាមជាអ្នកបំរុងមិនឲ្យពេលវេលាហ្នឹងវាខាតបង់ឥតប្រយោជន៍ Thank you, Mr. President. That's exactly what I wanted to know.
Thank you. នេះគឺជាអ្វីដែលខ្ញុំចង់បានសូមអរគុណច្រើនលោកប្រធាន អង្គជំរះសម្ដលវេទិកាជូនទៅក្រុមសហមិត្តវីនៅមុខតំណាងដើមបណ្ដឹងរដ្ឋវិនីសូមអញ្ជើញ សូមគ្រប់លោកធាន សូមគ្រប់លោកស្រីចៅក្រមភាគីដើមបណ្ដឹងរដ្ឋវិនីសូមសាធារណជនហើយនឹងព្រះសង្ឃគ្រប់ព្រះអង្គខ្ញុំបាទពេជ្រអង្គជាមេធាវីជាតិនាំមុខតំណាងដើមបណ្ដឹងរដ្ឋវិនីថ្ងៃនេះខ្ញុំហើយនឹងសហវិតាខ្ញុំក្នុងរយៈពេល1ម៉ោងនេះនឹងបង្ហាញអំពីការបង្ហាញឯកសារពីម្សិលមិញខ្ញុំបានបង្ហាញឯកសារមួយចំនួនរួចហើយដែលជាកិច្ចសម្ភាសជាមួយលោកនួនជានិងលោកខៀវសំផនថ្ងៃនេះខ្ញុំនៅមានឈុតវីដេអូចុងក្រោយដែលនឹងត្រូវបង្ហាញដែលជាកិច្ចសម្ភាសជាមួយនឹងលោកខៀវសំផនដែលឈុតវីដេអូនេះខ្ញុំសូមលើកលេខសារជាថ្មីគឺជាវីដេអូដែលមានលេខ 109 លើ 2.3 air ហើយឈុតនេះគឺជាឈុតទី2នៃក្នុងចំណោមឈុតដែលខ្ញុំបានផ្ដល់ជូនទៅមន្ត្រីសោតទោះរួចហើយដូច្នេះសូមលោកប្រធានមេត្តាអនុញ្ញាតដើម្បីឲ្យមន្ត្រីសោតទោះដាក់បញ្ចាំងជូនសាធារណជនសូមអរគុណអង្គជំរះអនុញ្ញាតបុគ្គលិកសោតទោះបង្ហាញឯកសារបង្ហាញឈុតវីដេអូនៅលើអេក្រង់ទូរទស្សន៍តាមដំណើរសុំរបស់សហមេធាវីនៅមុខតំណាងដើមដឹងរដ្ឋវិនីខំគោរពវិន័យតាមចលនាគោរពវិន័យក្នុងស្មារតីថាខ្ញុំមិនបានទៅនឿយហត់ជាមួយបងប្អូននៅតាមការដ្ឋាននៅតាមសហគមន៍ហាលថ្ងៃហាលក្តៅហាលភ្លៀងខ្យល់ខ្ញុំនៅមួយកន្លែងធ្វើម៉េចកុំឲ្យអំពើរវល់ដល់គេស្មារតីខ្ញុំអញ្ចឹងទេដែលនាំឲ្យខ្ញុំថាគេថាខ្ញុំមិនក៏មិនរយល់រត់ដឹងទីមួយខ្ញុំវាអត់នឹកស្មានព្រោះចលនាវាសនាជាតិអញ្ចឹងទៅហើយខ្ញុំវាទុកចិត្តអញ្ចឹងហើយទី2ក៏គិតថារួមចំណែកក្នុងការនឿយហត់ដោយខ្លួនឯងមិនបានទៅនឿយហត់ដោយបងប្អូនធ្វើម៉េចកុំទៅអំពើរវល់ដល់គេហើយខ្លួនឯងក៏រស់នៅឲ្យសមរម្យកុំឲ្យពេលដែលគេទៅនឿយហត់ហាលថ្ងៃហាលក្តៅហូបចុកខ្វះខាតឯខ្លួនឯងនៅពេញនេះគិតតែពីសបាយគឺហាហូបឆ្ងាញ់តែម្នាក់ឯងទាំងប្តីទាំងប្រពន្ធខ្ញុំអញ្ចឹងបានថាប្រពន្ធខ្ញុំជាប្រមុខរដ្ឋប្រពន្ធខ្ញុំតាមបាយខ្ញុំអត់តូចចិត្តទេខ្ញុំអត់តូចចិត្តទេព្រោះខ្ញុំថាឥឡូវខ្ញុំក៏មិនបានទៅរួមហាលថ្ងៃហាលក្តៅគេប្រពន្ធខ្ញុំក៏មិនបានទៅរួមហាលថ្ងៃហាលក្តៅគេចុះហេតុផលអីនឹងទៅតូចចិត្តតូចខ្លាំងបើខ្លួននៅពីភ្នំពេញនេះបានសុខបានស្រួលជុំកូនជុំចៅដែរពិតមែនតែកូនចៅនោះវាទៅនៅក្នុងស្អីមន្ទីរកុមារប៉ុន្តែមួយអាទិត្យវាមកលេងផ្ទះម្ដងដែរវាខិនបើជាងបងប្អូននៅនោះដែរអញ្ចឹងរឿងអីទៅទូមនោះបាទសូមអរគុណខ្ញុំសូមបញ្ជាក់បន្តិចដោយសារខ្ញុំមិនបានបញ្ជាក់អំបញ្ញមិញឈុតវីដេអូនេះគឺនៅចាប់ពីនាទីទី26និង30វិនាទីដល់នាទីទី28និង20នាទីនៅក្នុងឯកសារដូចខ្ញុំបានជម្រាបជូនហើយពាក់ព័ន្ធទៅនឹងសហគមន៍ហើយនិយាយអំពីស្ថានភាពរបស់ជនរងគ្រោះនៅសហគមន៍ហើយជាបន្តទៀតនេះខ្ញុំសូមអនុញ្ញាតលោកប្រធានអានឯកសារដែលជាលក្ខន្តិកៈរបស់បកកុម្មុយនីសកម្ពុជាដែលចាប់ពីមាត្រា8នៃមាត្រា7នៃលក្ខន្តិកៈនេះដែលនិយាយអំពីរចនាសម្ព័ន្ធរបស់បកកុម្មុយនីសកម្ពុជាពីមជ្ឈិមរហូតដល់មូលដ្ឋានសូមលោកប្រធាន
អនុញ្ញាតឲ្យឯកសារបកគុំលក្ខន្តិកៈបកគុំនីកម្ពុជានេះគឺឯកសារដែលមានលេខ IS 9.1 សូមលោកប្រធានអនុញ្ញាតអង្គជំរាបអនុញ្ញាតបាទចាប់ពីមាត្រា7បាទខ្ញុំសូមបញ្ជាក់បន្តិចថាដោយសារថាឯកសារឈ្មោះឯកសារខ្ញុំបានជម្រាបជូនរួចហើយដើម្បីជៀសវាងការអានលេខ ERN ខ្ញុំអានជាមាត្រាតែម្ដងដើម្បីឲ្យភាគីងាយស្រួលនៅក្នុងការតាមអញ្ចឹងអំពីខ្សែចាត់តាំងរបស់បកមាត្រា7ខ្សែចាត់តាំងរបស់បកមានដូចតទៅ1អង្គការរបស់បកមានសិទ្ធិអំណាចធំជាងគេបំផុតសម្រាប់ទូទាំងប្រទេសគឺមហាសន្និបាតតំណាងទូទាំងប្រទេសក្នុងរយៈពេលពីមហាសន្និបាតមួយទៅមួយទៀតមានអង្គការប្រតិបត្តិការខ្ពស់ជាងគេបំផុតសម្រាប់ទូទាំងប្រទេសគឺគណៈកម្មាធិការមជ្ឈិម2អង្គការមានសិទ្ធិអំណាចធំជាងគេបំផុតសម្រាប់ភូមិភាគនីមួយៗគឺសន្និបាតតំណាងភូមិភាគនីមួយៗនោះក្នុងរយៈពេលពីសន្និបាតភាគ1ទៅមួយទៀតមានអង្គការប្រតិបត្តិខ្ពស់ជាងគេបំផុតសម្រាប់ភូមិភាគនីមួយៗនោះគឺគណៈកម្មាធិការភូមិភាគ3អង្គការមានសិទ្ធិអំណាចធំជាងគេបំផុតសម្រាប់តំបន់ឬក្រុងនីមួយៗគឺសន្និបាតតំណាងតំបន់ឬក្រុងនីមួយៗនោះក្នុងរយៈពេលពីសន្និបាតតំបន់ឬក្រុងមួយទៅមួយទៀតមានអង្គការប្រតិបត្តិការខ្ពស់ជាងគេបំផុតសម្រាប់តំបន់ឬក្រុងនីមួយៗនោះគឺគណៈកម្មាធិការតំបន់ឬក្រុង4អង្គការមានសិទ្ធិអំណាចធំជាងគេបំផុតសម្រាប់ស្រុកនីមួយៗគឺសន្និបាតតំណាងស្រុកក្នុងរយៈពេលពីសន្និបាតស្រុកមួយទៅស្រុកមួយទៀតមានអង្គការប្រតិបត្តិការសម្រាប់ស្រុកនីមួយៗគឺគណៈកម្មាធិការស្រុក5អង្គការមានសិទ្ធិអំណាចធំជាងគេបំផុតសម្រាប់សាខាគឺសន្និបាតតំណាងសាខាចំពោះសាខាធំនៅក្នុងរង្វង់កញ្ចក់ឬសន្និបាតសាខាទូទាំងសន្និបាតសាខាទាំងមូលតែម្ដងនៅក្នុងរង្វង់កញ្ចក់សម្រាប់សាខាតូចក្នុងរយៈពេលពីសន្និបាតមួយទៅសន្និបាតមួយទៀតរបស់សាខាមានអង្គការប្រតិបត្តិសម្រាប់សាខានីមួយៗគឺគណៈកម្មាធិការសាខាចំពោះសាខាធំឬលេខានិងអនុលេខាចំពោះសាខាតូច6ចំពោះអង្គការបកក្នុងកងទ័ពបដិវត្តកម្ពុជាក៏មានខ្សែចាត់តាំងដូចនេះដែរតាមក្របខ័ណ្ឌថ្នាក់បកនីមួយៗ8ចំពោះតំបន់ណាឬអង្គការណាដែលមានលក្ខណៈពិសេសខាងនយោបាយក្តីខាងយោធាក្តីខាងសេដ្ឋកិច្ចក្តីខាងវប្បធម៌ក្តីសង្គមកិច្ចក្តីអាចចាត់តាំងជាផ្នែកដោយឡែកដោយគណៈកម្មាធិការមជ្ឈិមទទួលភារៈដឹកនាំដោយផ្ទាល់ឬដោយប្រយោលតាមខ្សែចាត់តាំងជាក់ស្ដែងមាត្រា9អំពីសាខាសហករណ៍រោងចក្រអង្គភាពអនុសេនាធមយោធាការដ្ឋានក្រសួងមន្ទីរបដិវត្តន៍នីមួយៗអាចចាត់តាំងជាសាខារបស់បកបានឲ្យតែមានបេក្ខជនពី3នាក់ឡើងទៅចំពោះសាខាដែលមានបេក្ខជនពី3នាក់ឡើងដល់8នាក់ត្រូវជ្រើសតាំងលេខាមួយរូបនិងអនុលេខាមួយរូបដើម្បីដឹកនាំការងារប្រចាំថ្ងៃចំពោះសាខាដែលមានបេក្ខជនពី8នាក់ឡើងទៅត្រូវជ្រើសតាំងគណៈកម្មាធិការមួយរបស់សាខាដើម្បីដឹកនាំបើចាំបាច់ក្នុងការងារអាចចាត់តាំងជាអនុសាខារបស់សាខាបានមាត្រា10អំពីភារកិច្ចរបស់សាខាសាខាមានភារកិច្ច2យ៉ាងដូចតទៅ1ភារកិច្ចក្នុងមហាជនគឺឃោសនាអប់រំមហាជនជាផែនការនិងកម្មវិធីជាក់ស្ដែងនៅទីកន្លែងរបស់ខ្លួនក្នុងសហជីព
សហករណ៍និងកងទ័ពបដិវត្តអំពីមាគ៌ាគោលចំហសតិអារម្មណ៍មាគ៌ាចាត់តាំងតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យក្នុងចំហតស៊ូវណ្ណៈនៃបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បកព្រមជាមួយនោះក៏ត្រូវក្តាប់និងបំផុសបំផុលអង្គការមហាជនក្នុងកន្លែងនីមួយៗក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តដើម្បីធ្វើសកម្មភាពបដិវត្តយ៉ាងខ្លាំងក្លាតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក 2. ភារកិច្ចក្នុងគឺកអប់រំកសាងបេក្ខជននិងអង្គការស្នូលជាប់ខាងនយោបាយសតិអារម្មណ៍ចាត់តាំងតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យក្នុងចំហតស៊ូវណ្ណៈនៃបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បកខក្តាប់ការចាត់តាំងជាប់ក្នុងការពង្រីកសម្រិទ្ធសម្រាំងបេក្ខជននិងអង្គការស្នូលចាត់ចែងភារកិច្ចអង្គការស្នូលឲ្យធ្វើការងារក្នុងមហាជនកម្មករកសិករក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តឲ្យច្បាស់ឲ្យជ្រៅនិងឲ្យជាប់ដើម្បីបំផុសចលនាបដិវត្តឲ្យក្តៅជានិច្ចតាមមាគ៌ានយោបាយការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យរបស់បកតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បកអនុវត្តជីវភាពសាខាទៀងទាត់និងម៉ត់ចត់មួយខែម្ដងកាន់កាប់ទ្រព្យសម្បត្តិរបស់សាខាអនុវត្តវិន័យក្នុងសាខាមានរបបរាយការណ៍អំពីស្ថានភាពនិងការងារសាខាជូនថ្នាក់លើខ្ញុំសូមរំលងទៅមាត្រា12អំពីគណៈកម្មាធិការស្រុកគណៈកម្មាធិការស្រុកត្រូវធ្វើសន្និបាតតំណាងស្រុកជាសាមញ្ញ6ខែម្ដងដើម្បីពិនិត្យតាមដាននិងវិនិច្ឆ័យសកម្មភាពស្រុកដោយដកពិសោធន៍រកគុណសម្បត្តិនិងគុណវិបត្តិច្បាស់លាស់និងជ្រៅជ្រះ 2. កំណត់ការងារថ្មីតាមមាគ៌ានយោបាយរបស់បកត្រូវកំណត់ផែនការងារក្នុងមហាជនឲ្យបានច្បាស់និងការងារផ្ទៃក្នុងឲ្យច្បាស់ក្នុងក្របខ័ណ្ឌស្រុករបស់ខ្លួន 3. ជ្រើសរើសអង្គការដឹកនាំជាគណៈកម្មាធិការស្រុកចូលលើលក្ខណៈសម្បត្តិ10យ៉ាងរបស់បកហើយត្រូវមានគណៈកម្មាធិការតំបន់និងគណៈកម្មាធិការភូមិភាគពិនិត្យនិងវិនិច្ឆ័យនិងយល់ព្រមទើបបានការ 13. ភារកិច្ចរបស់គណៈកម្មាធិការស្រុកភារកិច្ចរបស់គណៈកម្មាធិការស្រុកគឺចុះជាប់សាខាជាប់នឹងមូលដ្ឋានជាក់ស្ដែងរបស់សាខាក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តដើម្បីដឹកនាំអនុវត្តភារកិច្ចក្នុងមហាជននិងផ្ទៃក្នុងឲ្យបានសកម្មក្តៅជាប់ជាផែនការតាមគោលនយោបាយការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យរបស់បកនិងតាមទិសបដិវត្តសង្គមនិយមនិងកសាងសង្គមនិយមរបស់បក 2. ក្តាប់មហាជនក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តក្នុងក្របខ័ណ្ឌស្រុករបស់ខ្លួនឲ្យជាប់ឲ្យណែនជានិច្ចខាងនយោបាយសតិអារម្មណ៍និងចាត់តាំងឲ្យជាប់ជានិច្ចក្នុងកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យតាមទិសបដិវត្តសង្គមនិយមនិងកសាងសង្គមនិយមរបស់បក 3. ក្តាប់សាខាកម្មវិបាលនិងបេក្ខជនព្រមទាំងអង្គការស្នូលទាំងអស់ក្នុងស្រុកឲ្យជាប់និងឲ្យណែនជានិច្ចខាងប្រវត្តិរូបខាងគោលនយោបាយសតិអារម្មណ៍និងចាត់តាំងហើយអប់រំបំពាក់បំពន់គេខាងនយោបាយសតិអារម្មណ៍និងចាត់តាំងជាប់ជានិច្ចក្នុងការការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក 4. កាន់កាប់ទ្រព្យសម្បត្តិរបស់អង្គការស្រុកអនុវត្តវិន័យក្នុងក្របខ័ណ្ឌស្រុកមានរបបរាយការណ៍អំពីស្ថានភាពនិងការងាររបស់ស្រុកជូនថ្នាក់លើមាត្រា 14 គណៈកម្មាធិការស្រុកត្រូវប្រជុំជាសាមញ្ញមួយខែម្ដងដើម្បីពិនិត្យតាមដានវិនិច្ឆ័យការងារចាស់និងលើកការងារថ្មីអំពីគណៈកម្មាធិការតំបន់ក្រុងមាត្រា 15 គណៈកម្មាធិការតំបន់ក្រុងត្រូវធ្វើសន្និបាតតំណាងតំបន់ក្រុងជាសាមញ្ញ6ខែម្ដងដើម្បីពិនិត្យតាមដាននិងវិនិច្ឆ័យសកម្មភាពរបស់តំបន់ក្រុងដោយដកពិសោធន៍រកគុណសម្បត្តិនិងគុណវិបត្តិឲ្យបានច្បាស់លាស់និងជ្រៅជ្រះ 2. កំណត់ការងារថ្មីរបស់តាមមាគ៌ានយោបាយរបស់បកត្រូវកំណត់ផែនការការងារក្នុងមហាជនឲ្យបានច្បាស់
និងការងារផ្ទៃក្នុងឲ្យច្បាស់ក្នុងក្របខ័ណ្ឌតំបន់ក្រុងរបស់ខ្លួន3ជ្រើសរើសអង្គការដឹកនាំថ្មីជាគណៈកម្មាធិការតំបន់គណៈកម្មាធិការក្រុងចូលលើលក្ខណៈសម្បត្តិ10យ៉ាងរបស់បកហើយត្រូវគណៈកម្មការភូមិភាគនិងគណៈកម្មាធិការមជ្ឈិមពិនិត្យវិនិច្ឆ័យនិងយល់ព្រមទើបបានការមាត្រា16ភារកិច្ចរបស់គណៈកម្មាធិការតំបន់ក្រុងភារកិច្ចរបស់គណៈកម្មាធិការតំបន់ក្រុងគឺ1ចុះជាប់ស្រុកសាខានិងមូលដ្ឋានជាក់ស្ដែងរបស់សាខាក្នុងសហជីពសហករណ៍និងកងទ័ពអនុវត្តដើម្បីដឹកនាំអនុវត្តភារកិច្ចក្នុងមហាជននិងផ្ទៃក្នុងឲ្យសកម្មក្រៅជាប់ជាផែនការតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក2ក្តាប់មហាជនក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តក្នុងក្របខ័ណ្ឌតំបន់ក្រុងរបស់ខ្លួនឲ្យជាប់និងឲ្យណែនជានិច្ចខាងនយោបាយសតិអារម្មណ៍ចាត់តាំងដោយអប់រំបំពាក់បំពន់គេខាងនយោបាយសតិអារម្មណ៍ចាត់តាំងឲ្យជាប់ជានិច្ចតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក3ក្តាប់អង្គការស្រុកអង្គការសាខាគណៈកម្មាធិការបកជននិងអង្គការស្នូលទាំងអស់ក្នុងតំបន់ខាងប្រវត្តិរូបខាងនយោបាយស្ថិរអារម្មណ៍និងចាត់តាំងហើយអប់រំបំពាក់បំពន់គេខាងនយោបាយស្ថិរអារម្មណ៍និងចាត់តាំងជាប់ជានិច្ចតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក4កាន់កាប់ទ្រព្យសម្បត្តិរបស់អង្គការតំបន់ក្រុងអនុវត្តវិន័យក្នុងក្របខ័ណ្ឌតំបន់ក្រុងមានរបបរាយការណ៍អំពីស្ថានភាពនិងការងាររបស់តំបន់ក្រុងជូនថ្នាក់លើមាត្រា17គណៈកម្មាធិការតំបន់ក្រុងត្រូវប្រជុំជាសាមញ្ញមួយខែម្ដងដើម្បីពិនិត្យតាមដានវិនិច្ឆ័យការងារចាស់និងលើកការងារថ្មីគណៈកម្មាធិការភូមិភាគត្រូវសំទោសអំពីគណៈកម្មាធិការភូមិភាគមាត្រា18គណៈកម្មាធិការភូមិភាគត្រូវធ្វើសន្និបាតតំណាងភូមិភាគជាសាមញ្ញមួយឆ្នាំម្ដងដើម្បី1ពិនិត្យតាមដាននិងវិនិច្ឆ័យសកម្មភាពរបស់ភូមិភាគដោយដកពិសោធន៍រកគុណសម្បត្តិនិងគុណវិបត្តិឲ្យច្បាស់លាស់និងជ្រៅជ្រះ2កំណត់ការងារថ្មីតាមមាគ៌ានយោបាយរបស់បកត្រូវកំណត់ផែនការងារក្នុងមហាជនឲ្យច្បាស់និងការងារផ្ទៃក្នុងបកឲ្យច្បាស់ក្នុងក្របខ័ណ្ឌភូមិភាគរបស់ខ្លួន3ជ្រើសតាំងអង្គការដឹកនាំថ្មីជាគណៈកម្មាធិការភូមិភាគឈរលើលក្ខណៈសម្បត្តិ10យ៉ាងរបស់បកហើយត្រូវគណៈកម្មាធិការមជ្ឈិមពិនិត្យវិនិច្ឆ័យនិងយល់ព្រមទើបបានការមាត្រា19ភារកិច្ចរបស់គណៈកម្មាធិការភូមិភាគភារកិច្ចរបស់គណៈកម្មាធិការភូមិភាគគឺ1ចុះជាប់តំបន់ស្រុកសាខានិងមូលដ្ឋានជាក់ស្ដែងរបស់សាខាក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តក្នុងភូមិភាគដើម្បីដឹកនាំអនុវត្តភារកិច្ចក្នុងមហាជននិងផ្ទៃក្នុងឲ្យសកម្មក្រៅជាប់ជាផែនការតាមមាគ៌ានយោបាយការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យរបស់បកនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក2ក្តាប់មហាជនក្នុងសហជីពសហករណ៍និងកងទ័ពបដិវត្តក្នុងភូមិភាគរបស់ខ្លួនឲ្យជាប់និងឲ្យណែនជានិច្ចខាងនយោបាយស្ថិរអារម្មណ៍ចាត់តាំងដោយអប់រំបំពាក់បំពន់គេខាងនយោបាយស្ថិរអារម្មណ៍និងចាត់តាំងជាប់ជានិច្ចតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក3ក្តាប់បកតំបន់ទាំងអស់បកស្រុកទាំងអស់និងសាខាទាំងអស់កម្មាភិបាលនិងបកជនទាំងអស់ព្រមទាំងអង្គការស្នូលទាំងអស់នៅក្នុងភូមិភាគខាងប្រវត្តិរូបខាងនយោបាយសតិអារម្មណ៍និងចាត់តាំងហើយអប់រំបំពាក់បំពន់គេខាងនយោបាយសតិអារម្មណ៍និងចាត់តាំងជាប់ជានិច្ចតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងការកសាងសង្គមនិយមរបស់បក4
កាន់កាប់ទ្រព្យសម្បត្តិរបស់អង្គការភូមិភាគអនុវត្តវិន័យក្នុងក្របខ័ណ្ឌភូមិភាគមានរបបរាយការណ៍អំពីស្ថានភាពនិងការងាររបស់ភូមិភាគជូនគណៈកម្មាធិការមជ្ឈិមមាត្រា20គណៈកម្មាធិការភូមិភាគត្រូវប្រជុំជាសាមញ្ញ3ខែម្ដងដើម្បីពិនិត្យតាមដានវិនិច្ឆ័យការងារចាស់និងលើកជាការងារថ្មីអំពីគណៈកម្មាធិការមជ្ឈិមមាត្រា21គណៈកម្មាធិការមជ្ឈិមត្រូវអញ្ជើញប្រជុំមហាសន្និបាតតំណាងទូទាំងប្រទេសជាសាមញ្ញ4ឆ្នាំម្ដងដើម្បី 1. ពិនិត្យតាមដានវិនិច្ឆ័យសកម្មភាពរបស់គណៈកម្មាធិការមជ្ឈិមចាស់ដោយដកពិសោធន៍ខុសត្រូវសំខាន់ៗឲ្យច្បាស់លាស់និងជឿជ្រះខាងផ្នែកនយោបាយខាងផ្នែកស្ថិរមនិងខាងផ្នែកចតាំងនិងការងារសំខាន់ៗទាំងអស់ 2. កំណត់មាគ៌ានយោបាយនិងលក្ខន្តិកៈរបស់បក 3. ជ្រើសរើសគណៈកម្មាធិការថ្មីមជ្ឈិមថ្មីចូលលើលក្ខណៈសម្បត្តិ10យ៉ាងរបស់បកមាត្រា22មហាសន្និបាតអាចធ្វើឡើងមុនពេលកំណត់ឬពន្យាពេលក៏បានតាមសភាពការជាក់ស្ដែងចំនួនពេញសិទ្ធិដែលត្រូវអញ្ជើញចូលរួមក្នុងមហាសន្និបាតតំណាងទូទាំងប្រទេសត្រូវគណៈកម្មាធិការមជ្ឈិមកំណត់មាត្រា23ភារកិច្ចរបស់គណៈកម្មការមជ្ឈិមភារកិច្ចរបស់គណៈកម្មការមជ្ឈិមគឺ 1. អនុវត្តមាគ៌ាននយោបាយរបស់បកនិងលក្ខន្តិកៈរបស់បកនៅក្នុងបកទូទាំងមូល 2. ណែនាំអង្គការភូមិភាគតំបន់ក្រុងទាំងអស់និងអង្គការបកទទួលខុសត្រូវផ្នែកផ្សេងៗទូទាំងប្រទេសធ្វើសកម្មភាពតាមមាគ៌ាននយោបាយគោលចំហស្ថិរអារម្មណ៍និងមាគ៌ាចតាំងតាមភារកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យនិងតាមទិសបដិវត្តសង្គមនិយមនិងកសាងសង្គមនិយមរបស់បក 3. គ្រប់គ្រងនិងចាត់ចែងកម្មាភិបាលនិងបេក្ខជនក្នុងបកទាំងមូលព្រមទាំងអង្គការស្នូលទាំងអស់ដោយក្តាប់ប្រវត្តិរូបជំហរនយោបាយសតិអារម្មណ៍និងចាត់តាំងឲ្យច្បាស់លាស់ឲ្យជាប់ជានិច្ចហើយអប់រំបព្វបំពាន់គេខាងនយោបាយសតិអារម្មណ៍និងចាត់តាំងជាប់ជានិច្ចបាទនេះសូមចាប់សម្រងហើយខ្ញុំមានសម្រងចុងក្រោយមានមួយឃ្លានៅក្នុងឯកសារមួយដែលជាឯកសារដែលមានចំណងជើងថាប្រវត្តិសាស្ត្រកម្ពុជាថ្មីនេះនិងគោលចំហរបស់ខ្ញុំជាបន្តបន្ទាប់សំទោសខ្ញុំអត់មានលេខឯកសារខ្ញុំមានលេខឯកសារដែលមានលេខឯកសារ4.23ហើយខ្ញុំសូមអនុញ្ញាតលោកប្រធានអានមួយឃ្លានេះដែលមានដែលមានលេខ ERN ជាភាសាខ្មែរ001082 ERN ជាភាសាអង់គ្លេស00103785ជាភាសាបារាំង005954និង97សូមលោកប្រធានអនុញ្ញាតឲ្យខ្ញុំអានអង្គអនុញ្ញាតបាទខ្ញុំសូមដកស្រង់ឃ្លានៃសំណេររបស់លោកខៀវសំផនដូចតទៅប៉ុន្តែបើគេស៊ើបអង្កេតឲ្យបានម៉ត់ចត់បន្តិចគេអាចឃើញយ៉ាងងាយថាគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសកម្ពុជាមិនអាចប្រៀបបានទៅនឹងគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសដទៃទៀតដែលគេធ្លាប់ស្គាល់នៅក្នុងសកលលោកនោះទេដោយដែលខ្ញុំបានសរសេរក្នុងសម្បត្តិចំហរបស់ខ្ញុំចុះថ្ងៃទី16សីហាឆ្នាំ2001ហើយអង្គការនេះមានន័យថាជាអង្គការមជ្ឈិមបកគណៈកម្មាធិការមជ្ឈិមបកនេះ
mình men chỉ ông ca đặng nom rồi bỏ bạn nụ tê vì con trai chim chậm đôi muối sầm rạp ọc rùm cả mà bị bá khang manu cùng vị chia nâng khang là dấu bài tại bản nô vị xe sầm rạp ọc rùm lệ khá nâng cả nạ cam mà thì cá bạn đại tổ tuột khó trời cục rong phum hiện đầm bắn nâng con top sầm đai ở cái chuột chiếp khang chuột chiếp ca sầm rải khang là dấu bài chỉ tu tơ được bỏ cả nạ cam mà thì cá ở chân trái tay bản nô chọc sầm rongខ្ញុំបានបញ្ចប់ការបង្ហាញឯកសាររបស់ខ្ញុំហើយសូមលោកប្រធានអនុញ្ញាតឲ្យសហភាពការរបស់ខ្ញុំElizabeth Simonofo ដើម្បីបន្តការបង្ហាញឯកសាររបស់គាត់សូមអរគុណលោកប្រធានសូមអញ្ជើញលោកស្រីមេធាវី Bonjour Monsieur le Président, bonjour Mesdames et Messieurs les juges et bonjour à tous. Je vais donc terminer de ce côté de la barre et conclure cette présentation de documents. De ce côté de la barre, il y a beaucoup de documents qui ont déjà été présentés à la Chambre et au public. Et je vais donc m'en tenir, comme chacun le sait, à 11 documents, c'est-à-dire un très petit nombre de documents. Je voudrais d'ailleurs me limiter uniquement aux structures centrales telles qu'elles ont été citées dans l'ordonnance de clôture. Et pour commencer cette présentation, je voudrais évoquer les propos de Khieu Samphan et de Noon Chea, quelques années après la fin de ce régime, en 2006 et 2007, propos qui ont été recueillis par des journalistes et je voudrais à cette occasion citer deux documents. Ces propos sont une façon d'exprimer pour Khieu Samphan et Noon Chea leur vision a posteriori des structures centrales du régime et leur vision de leur rôle au sein de ces structures centrales. Mon premier document est donc un document qui porte le numéro E3/122. Ce sont des notes qui ont été prises par messieurs Ea Meng Tri et Leung Sopiak à l'occasion de leurs interviews de Khieu Samphan et Noon Chea les 9, 10 et 11 juin 2006. Et monsieur Khieu Samphan, en tout premier, indique ceci dans ce document E322 à l'ERN en français 0061 32 01 ERN Khmer 0034 70 33 ERN anglais 00 00 09 26, il dit ceci, je cite, « Tout le monde a commis énormément d'erreurs, personne n'est parfait, nous devons tirer les leçons de nos erreurs, puis nous ferons le travail de correction. Moi aussi j'ai commis beaucoup d'erreurs lorsque j'étais au pouvoir. » Dans ce même document, à l'ERN français 00 61 32 04, ERN Khmer 00 34 70 37, ERN anglais 00 00 09 29. Monsieur Khieu Samphan répond à la question suivante. Qui étaient au juste les membres du comité permanent? Il y avait 8 personnes. Les membres de ce comité se réunissaient pour prendre des décisions précises avant de les faire passer aux membres du comité central venus de toutes les régions et de toutes les zones du pays. Moi-même, j'étais également un membre du comité central, mais je ne contrôlais aucune région. Le comité permanent comptait Pol Pot, le secrétaire, Noon Chea, le sous-secrétaire, Ieng Sary, Son Sen, Tamok, Van Vet et Sopi. Dans ce même document, à l'ERN
Merci, Monsieur le Président. Je suis le conseil de Monsieur Khieu Samphan. Je voudrais dire ici que nous contestons ce document qui sont des notes prétendument prises par un prétendu journaliste. Il n'existe pas d'audio quelconque de cet entretien. Nous avons formé d'ores et déjà des objections et pour faire un petit commentaire, je considère que cette audience montre avec cette lecture contestée et sans réponse possible toutes ces limites. Je crois que nous aurions parfaitement pu nous en passer, Monsieur le Président. Voilà ce que je voulais dire. Je précise tout d'abord que ce document est admis. Versé au débat, il porte un numéro E3/122. J'indique également que M. Khieu Samphan peut, en tant qu'accusé, faire des commentaires sur ce document, mais que si j'ai bien lu les instructions de la Chambre, ces avocats ne sont pas autorisés à faire de tels commentaires. Je ne vois pas de problème à ce que M. Khieu Samphan commande ce document, qui est un document E3 qui concerne, me semble-t-il, les structures. La Chambre, bien sûr, appréciant par la suite la force probante de ce document comme à son habitude. បាទស្រីជំទាស់របស់មេធាវីអន្តរជាតិការពីក្តីលោកខៀវសំផនមិនមានមូលដ្ឋាននោះទេឯកសារនេះគឺអង្គជំរះបានកំណត់ឯកសារ E3 រួចទៅហើយដូច្នេះភាគីមានសិទ្ធិក្នុងការលើកយកមកបង្ហាញជាភស្តុតាងនៅក្នុងកិច្ចដំណើរការនៃការបង្ហាញឯកសារភស្តុតាងនៅចំពោះមុខអង្គជំនុំជម្រះហើយក្នុងករណីការកំណត់នៃការវិយតម្លៃឬក៏ទម្ងន់នៃភស្តុតាងឬតម្លៃនៃភស្តុតាងនោះគឺអង្គជំរះនឹងពិនិត្យពិចារណានៅពេលចេញសារក្រមនេះអង្គជំរះបានជម្រាបជូនរួចហើយហើយបានរំលឹកបញ្ជាក់ការពីម្សិលមិញថែមទៀតហើយមួយទៀតអង្គជំរះក៏តម្កល់ឃើញថាមេធាវីការពីក្តីលោកខៀវសំផនមិនក៏បីលើកឡើងជំទាស់នៅក្នុងឡុងពេលនៃការលើកឡើងនៅការបង្ហាញឯកសាររបស់ភាគីមកខាងទៀតទីហើយករណីនេះគឺលោកមេធាវីការពីក្តីក៏ដូចជាជនជាប់ចោតខៀវសំផនមានឱកាសនៅក្នុងការធ្វើការកត់សម្គាល់ឬក៏ធ្វើត្រីថ្លែងការណ៍តបដោយអង្គជំរះបានជម្រាបជូនកាលពីព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2012រួចហើយទោះបីលោកមេធាវីអន្តរជាតិការពីក្តីលោកខៀវសំផនបានអះអាងថាលោកនៅស្ងៀមមិនឆ្លើយតបក៏ដោយប៉ុន្តែសិទ្ធិនេះគឺមានជាដរាបនៅក្នុងការធ្វើការកត់សម្គាល់ឬក៏ធ្វើការត្រីថ្លែងការណ៍តបទៅនឹងឯកសារភស្តុតាងដែលដាក់ដោយភាគីម្ខាងទៀតសូមអញ្ជើញ
លោកមេធាវីអន្តរជាតិការពីក្តីលោកនួនជា Thank you, Mr. President. I apologize. I seem to have lost a button on my gown. I would just like clarification of what you just said. Is the Chamber's position that Council may not object to anything that's said here unless our clients submit to question or comment on documents? Is that what you've just said? Because, again, it wasn't clear to me. ឱកាសក្នុងការដាក់ឯកសារគឺលោកមានសិទ្ធិនៅក្នុងការកត់សម្គាល់ឬក៏ធ្វើការថ្លែងការណ៍តបទៅនឹងបណ្ដាខ្លឹមសារនៃឯកសារដែលភាគីម្ខាងទៀតដាក់អង្គជំរះបានរំលឹកអំពីសិទ្ធិនេះចំពោះភាគីខាងជនជាប់ចោទរួចហើយកាលពីព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2012យើងបានឃើញនៅសំណើសុំរបស់លោកកាលពីម្សិលមិញពាក់ព័ន្ធនឹងបញ្ហានេះប៉ុន្តែទំនងជាលោកមិនបានមើលឬក៏មិនបានស្ដាប់នៅក្នុងកិច្ចដំណើរការសកម្មភាពកាលពីថ្ងៃទី10ខែតុលាឆ្នាំ2012អំពីការរំលឹកអំពីសិទ្ធិរបស់ជនជាប់ចោទនៅក្នុងការកត់សម្គាល់ឬក៏ធ្វើក្តីថ្លែងការណ៍តបទៅនឹងបណ្ដាឯកសារដែលដាក់ដោយភាគីម្ខាងទៀតលោកគួរតែពិនិត្យមើលជាមុននៅប្រតិចរិកកាលពីព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2012មុនពេលផ្ដល់វេទិកាជូនទៅសហតំណាងសហប្រញ្ញាក្នុងការដាក់ឯកសារហើយជាមានខ្លឹមសារគ្រប់គ្រាន់នៅក្នុងការសិទ្ធិរំលឹកអំពីសិទ្ធិនេះ Thank you. Thank you, Mr. President. Again, it seems to be me who wasn't clear. I understand that the accused will be given an opportunity to make comments on documents if they so choose. My question this morning was, I apologize for grasping my neck like this. My question this morning was, will counsel on this side of the stage be forbidden from raising objections, as my colleague just tried to do, unless our clients avail themselves of that opportunity? That's the way I understood your ruling. Does that make sense? Is that clear? Is my question clear? That's how I understood your ruling, Mr. President. That's why I'm on my feet.
លោកមេធាវីអន្តរជាតិកាលពីក្តីលោកនួនជាជាងកោកឈរអង្គជំរះសូមរំលឹកបញ្ជាក់បន្ថែមឲ្យបានកាន់តែច្បាស់លាស់ថាមេធាវីភាគីម្ខាងទៀតគឺគិតទាំងមេធាវីការពារក្តីផងគឺមានសិទ្ធិនៅក្នុងការលើកឡើងនៅមតិកត់សម្គាល់ឬក៏ជំទាស់ទៅនឹងឯកសារទាំងឡាយដែលភាគីម្ខាងទៀតបានដាក់បង្ហាញចំពោះមុខអង្គជំរះប៉ុន្តែមិនគប្បីលើកនៅពេលនេះទេគឺគប្បីលើកនៅពេលភាគីម្ខាងទៀតបានដាក់បង្ហាញឯកសារចប់ហើយដល់ពេលវេនលោកដែលមានបំណងធ្វើដូច្នេះគឺលោកអាចធ្វើបានហើយទាំងជនជាប់ចោតដូចគ្នាអាចធ្វើបានលើកមុនយើងមានបទពិសោធន៍មួយថានៅពេលដែលយើងសួរបញ្ជាក់ទៅជនជាប់ចោតអំពីសិទ្ធិនេះប៉ុន្តែមានប្រតិកម្មអំពីខាងភាគមេធាវីការពារក្តីអំពីខ្លួនកូនក្តីរបស់ខ្លួនរក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយតបអញ្ចឹងហើយបានជានៅក្នុងកិច្ចដំណើរការនីតិវិធីយើងបានណែនាំថាក្នុងករណីដែលខ្លួនមានបំណងនៅក្នុងការជំទាស់តវ៉ាគឺនៅពេលចប់ហ្នឹងគឺអាចលើកដៃដើម្បីសុំធ្វើការបើថ្លៃថ្លែងការណ៍ឬក៏កាត់កត់សម្គាល់ទៅនឹងការដាក់ឯកសាររបស់ភាគីម្ខាងទៀតអញ្ចឹងគឺទាំងសងខាងយ៉ាងណាមិញនៅពេលដែលភាគីមេធាវីការពារក្តីដាក់ឯកសារក៏ភាគីម្ខាងទៀតគេមានសិទ្ធិធ្វើការកត់សម្គាល់ដូចគ្នាដែរប៉ុន្តែមិនមែននាពេលនេះទេគឺនៅពេលដែលចប់បន្តិចទៀតយើងនឹងសួរបកគលវេទិកាជូនទៅលោកហើយលោកអាចធ្វើទាំងពីរទាំងការបង្ហាញឯកសាររបស់លោកដែលលោកគិតថាមានប្រយោជន៍នៅក្នុងការពារក្តីកូនក្តីរបស់ខ្លួនដែលច្បាប់អនុញ្ញាតហើយនឹងលោកអាចធ្វើការតបទៅនឹងឯកសារដែលបានដាក់ដោយភាគីម្ខាងទៀតបាន Merci Monsieur le Président. Je vais essayer de continuer la présentation de mes quelques documents. J'en étais donc toujours au document E3/122 à l'ERN 00613205 en français, 00347039 en khmer, 00000929 et 0930 en anglais. Monsieur Kyo-Sampan dit ceci: je reconnais qu'à l'époque, nous avions commis de nombreuses fautes, mais dans le même temps, nous avions également fait de bonnes choses pour notre pays. De ce fait, pour être correct et juste, il faut dire à la fois du bien et du mal de ce régime. Arrêtez de parler du massacre, qui ne représente qu'un côté de la pièce de monnaie. Si vous vouliez que le pays acquiert l'indépendance et la liberté, vous devriez sacrifier quelque chose pour votre pays. La population ne devrait pas avoir beaucoup de liberté. Tous les dirigeants devaient appliquer une politique extrémiste. Si nous n'avions pas procédé de cette façon, nous aurions sans doute dû dépendre des Vietnamiens dans tous les domaines pour toutes sortes de choses. Fin de citation. Dans ce même document, c'est ensuite M. Nyun Chea qui est interviewé et qui dit ceci à l'ERN français 00613208, Khmer 00347042 à 43, anglais 00000932. Monsieur Nunche a dit: lorsque j'étais au pouvoir, la politique était bonne, mais les camarades, nos fonctionnaires, eux, n'étaient pas bons.
Nous n'avions pas de bonne passerelle pour transmettre notre bonne politique à la population. C'est la raison pour laquelle nous avons échoué et c'est la raison pour laquelle nous n'avons pas atteint notre objectif. Il lui est posé la question suivante. Qu'est-ce que vous avez pris comme mesure contre les camarades qui n'étaient pas bons? Réponse. Je les éduquais et je les corrigeais. C'était un travail extrêmement difficile. Question, qu'est-ce que vous aviez fait au juste? Je les éduquais et je les corrigeais et je ne leur permettais plus de garder leur fonction. Un peu plus loin sur ce même document, à l'ERN français 00 61 32 10, Khmer 00 34 70 46 et anglais 00 00 09 33, Monsieur Nunche a dit ceci. En fin de compte, mes plans ont échoué, ce qui a entraîné l'affaiblissement de mon régime. À l'ultime fin, j'ai dû capituler. Je voudrais maintenant présenter un deuxième document qui est le transcript exact d'une interview de M. Khieu Samphan par la radio Voice of America le 14 novembre 2007 et qui porte le numéro E3/204. Dans ce transcript d'interview radiophonique, M. Khieu Samphan dit ceci à l'ERN français 00 65 61 78 Khmer 00 42 42 11 et anglais 00 68 00 33. Je cite. Bon, concernant le travail, c'était comme cela. Avant, au fil du temps, depuis 1975, M. Ieng Sary est chargé des affaires étrangères dans le Kampuchea démocratique. Et sa responsabilité sur le plan des affaires étrangères, il l'avait également au sein du parti et au sein de l'État. Mais pour ma part, je n'ai assuré que la fonction de président de présidium de l'État. Je travaillais dans un lieu appelé le bureau 870. Vous voyez, dans ce bureau 870, j'avais des tâches très précises. Puis, à la page suivante, ERN 00 65 61 79 en français, en Khmer 00 42 42 12 et en anglais 00 68 00 34, Monsieur Khieu Samphan ajoute, là, je voudrais vous dire certaines choses, n'est-ce pas? Je vous l'ai déjà dit, n'est-ce pas, que M. Ieng Sary est chargé des affaires étrangères. Quant à moi, je m'occupais de ces tâches. Comme je vous l'ai raconté tout à l'heure, j'étais le chef de l'État officiellement. Cependant, mes tâches concrètes et quotidiennes, c'était dans le bureau 870. Et puis, concernant le bureau 870, je vous l'ai déjà expliqué, n'est-ce pas, quels ont été les principes. Je voudrais ensuite passer à un certain nombre de documents qui concernent la position de certains intellectuels et diplomates qui faisaient partie des structures avant le 17 avril 1975. Et je voudrais, à l'occasion de l'examen de ces documents, voir ce qu'il est advenu de ces personnes dans les structures qui ont suivi le 17 avril 1975. Je fais référence à un document D22/289 qui est la constitution de parti civil du frère de M. Cho Sang. Je ne lirai pas d'extrait de cette déclaration de parti civil. J'ai par ailleurs également renoncé volontairement hier
សូមក្រាបថ្វាយបង្គំបដិគុណព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពលោកប្រធានលោកស្រីចៅក្រមសហភិតាសហប្រញ្ញាខ្ញុំសូមវិលមកចំណុចមួយចំនួនដែលខ្ញុំបានជំរាបសិនមិញប៉ុន្តែខ្លីទេមិនចង់រំខានទេមិញលោកប្រធានបានសម្រាប់ឲ្យថាឯកសារដែលមានលេខ E3 នោះគឺអាចយកមកអានបានគឺมันគួរចំទាស់ទេក៏ប៉ុន្តែឯកសារមួយចំនួនខាងក្រោមរបស់បញ្ជីរបស់ភាគីដើមដឹងរដ្ឋវិនីមួយចំនួនហ្នឹងគឺអត់មានលេខ E3 ទេអញ្ចឹងតាមការកំណត់នេះយើងមិនអាចយកមកអានបានទេទី2ចំណុចទី2លោកប្រធានទើបក៏បានកំណត់មិញថាมันអាចធ្វើការចំទាស់បាននៅពេលដែលគេបានអានឯកសាររួចហើយក៏ប៉ុន្តែគោលបំណងដែលខ្ញុំបានសុំម្សិលមិញនោះគឺសុំមិនឲ្យអាននៅឯកសារមួយចំនួនដែលខ្ញុំបានរៀបរាប់ក្នុងបញ្ជីរួចហើយក៏ប៉ុន្តែបើសិនជាឯកសារទាំងអស់នឹងត្រូវបានអានទៅហើយឮទៅហើយដឹងទាំងអស់ទៅហើយតើយើងចំទាស់យ៉ាងម៉េចគោលបំណងយើងមិនចង់ឲ្យអានមិនចង់ឲ្យឮតែបើអានហើយឮហើយតើយើងចំទាស់យ៉ាងម៉េចតើយើងដកសម្លេងដកការឮនឹងមកវិញបានឬអត់ចឹងខ្ញុំសូមជំទាស់ចំពោះឯកសារមួយចំនួនជាពិសេសឯកសារដែលមិនទាន់មានចុះ E3 នៅឡើយសូមអរគុណអង្គជំរះបានសម្រេចរួចហើយលើស្ដីជំទាស់របស់លោកមេធាវីជាតិកាលពីក្តីលោកអៀងសេរីកាលពីម្សិលមិញដូច្នេះអង្គជំរះមិនយកបញ្ហានេះមកដោះស្រាយជាលើកទី2ទៀតទេមេធាវីអន្តរជាតិនាំមុខតំណាងដើមម្ដងរដ្ឋនេះអាចបន្តនៅការដាក់ឯកសាររបស់ខ្លួនតាមអ្វីដែលអង្គជំរះបានសម្រេចរួចហើយកាលពីម្សិលមិញអញ្ជើញអង្គជំរះមិនអនុញ្ញាតឲ្យលោកបន្តបញ្ហាអ្វីទៀតទេ Excuse me, Your Honor, I'm on my feet. យើងមិនអនុញ្ញាតទេអញ្ជើញលោកស្រីមេធាវីអន្តរជាតិកាលនាំមុខតំណាងដើមម្ដងរដ្ឋប្រពៃណីបន្តការដាក់ឯកសាររបស់ខ្លួនឲ្យបានចប់ Why not? Why am I not granted? យើងមិនអនុញ្ញាតទេយើងមិនអនុញ្ញាតទេយើងមិនអនុញ្ញាតទេអ្វីបញ្ហានេះយើងបានសម្រេចរួចហើយអង្គជំរះបានសម្រេចរួចហើយកាលពីម្សិលមិញ Je vous remercie, Monsieur le Président. Je vais donc essayer de continuer. Je disais que le numéro D 22-289, qui porte un numéro D car il n'a pas encore été attribué de numéro E aux constitutions de partie civile, ne sera pas, je l'évoque simplement, mais je ne citerai pas d'extrait de ce document. J'ai renoncé hier à évoquer et présenter le procès verbal d'audition du frère de M. Chausseng, donc je ne ferai pas plus de commentaires aujourd'hui. J'ai renoncé volontairement à ce document comme je l'ai indiqué hier. Je voudrais donc passer à un document D22 barre de fraction 289.21. C'est une annexe à la constitution de partie civile du frère de M. Chausseng. Et je présente ce document uniquement pour indiquer qu'il s'agit d'un interview de M. Chausseng au nom du Front Uni National du Kampuchea, un interview qui a été fait par le journal français L'Humanité, qui est un journal communiste, et un interview qui est daté de mars 1975. À ce moment-là, M. Chausseng prend la parole en tant que membre du bureau politique du FUN. Je voudrais ensuite évoquer un document qui est encore une annexe de la Constitution de partie civile. Bác ban micro không? Ở trap ban thế. ឯកសារដែលមេធាវីនាំមុខដាក់ដំណឹងរដ្ឋវិនីបង្ហាញនេះជាភាសាបារាំងហើយតើ
មានជាភាសាខ្មែរទេបើសិនជាមានសូមឲ្យបង្ហាញជាភាសាខ្មែរផងបាទសូមអរគុណ លោកត្រីមេធាវីបង្ហាញឲ្យបានច្បាស់លាស់ឯកសារត្រូវមានយ៉ាងតិច2ភាសា Nous avons demandé la traduction de l'ensemble des constitutions de parties civiles et de leurs annexes à l'unité de traduction depuis de nombreux mois. L'unité de traduction n'est pas en mesure, pour des raisons tout à fait compréhensibles en termes de nombre de personnes, de traduire la totalité des documents, et donc ce titre n'est disponible qu'en français. Je ne citerai pas de contenu, je n'ai cité que le titre du document, et je n'entends pas citer d'extrait parce que je n'ai pas de traduction dans une autre langue que le français, malgré ma demande de traduction. Je vous remercie, Monsieur le Président. Je voudrais maintenant passer à un document D22, barre de fraction 289.11, ERN en français 00 48 14 62 à 63, ERN en anglais 00 80 60 52, ERN en khmer 00 79 75 32 à 33. Il s'agit de la lettre que M. Chosang a adressée à son épouse le 19 décembre 1975, une lettre qui est envoyée de Pékin et dans laquelle il indique, entre autres, mais je ne citerai pas la totalité de la lettre, ma chère épouse, après une sieste nécessaire compte tenu des horaires incorrects en France, nous sommes allés accueillir le premier contingent, 40 personnes environ, de Cambodgiens qui rejoindront comme nous Phnom Penh. Un peu plus loin, il dit « Enfin, la confiance durera jusqu'à la fin du mois et certainement, certains ambassadeurs rejoindront leur poste et on verra mieux. » Et enfin, il dit « C'est toujours au même ERN et toujours cet optimisme révolutionnaire qui arrange bien les choses. Il faut avoir cet optimisme et cet espoir car Bien sûr, Monsieur le Président. Donc la dernière, je vais peut-être répéter la citation intermédiaire qui est très courte. En milieu de lettre, aux ERN que j'ai indiquées, ce monsieur dit « Enfin, la confiance durera jusqu'à la fin du mois et certainement, certains ambassadeurs rejoindront leur poste et on verra mieux. » Fin de citation. Et enfin, je voudrais citer une phrase un peu plus loin sur la lettre, aux ERN que j'ai indiqué, et toujours cet optimisme révolutionnaire qui arrange bien les choses. Il faut avoir cet optimisme et cet espoir, car tu verras, tout ira bien pour nous, pour tous. Je voudrais ensuite évoquer
présenter un document qui porte le numéro D22/289.14. Ce document est une liste partielle des Cambodgiens rapatriés des pays étrangers vers le Kampuchea démocratique entre 1975 et 1976. Une liste partielle qui a été dressée par le Centre de documentation du Cambodge. Je voulais simplement mentionner ce document et indiquer qu'il porte 232 noms. Je voudrais ensuite évoquer une autre personne et une autre série de documents, mais je vois que mon confrère se lève. Oui, Monsieur le Président, très rapidement, je ne vois toujours pas le rapport entre les éléments qui sont cités par ma consoeur et l'objet de la présente audience concernant les structures administratives. Peut-être ma consoeur va pouvoir nous éclairer, mais il me semble que l'on sort une fois encore du champ que vous avez délimité pour cette audience. Monsieur le Président, si je peux répondre, j'ai expliqué tout à l'heure la raison de cette présentation qui concerne évidemment les structures centrales et qui concerne des personnes qui ont travaillé pour les structures centrales avant le 17 avril et dont j'évoque la situation après le 17 avril. Je précise d'ailleurs que ces personnes ont fait des séjours, notamment à Boen Trabek, qui est cité dans l'ordonnance de clôture au titre des structures et que nous avons examiné il y a quelques jours au sujet des structures précisément. Puis-je continuer? Monsieur le Président, il me semble que non seulement nous ne savons pas si ces personnes ont travaillé dans l'administration, j'ai l'impression, moi, pour ce qui me concerne, que la seule chose que ma consoeur est en train d'essayer de chercher à illustrer pour satisfaire à je ne sais quelle envie, c'est de démontrer que... Je ne sais pas d'ailleurs exactement, et il ne m'appartient pas de le faire, mais franchement, je ne vois pas le rapport entre l'article qui a été lu, la liste qui vient d'être citée et les structures administratives après 1975. Malgré l'explication de ma consoeur, je ne vois pas. អញ្ជើញមេធាវីអន្តរជាតិមេធាវីនៅមុខតំណាងដើមម្ដងរដ្ឋប្រំនេះបន្តការងាររបស់ខ្លួនតទៅទៀត Je vous remercie, Monsieur le document. Monsieur le Président, excusez-moi. Je vais passer à une autre personne, qui est M. Ouket, qui était ambassadeur avant 1975 et qui est rentré après 1975. Donc, j'évoquerai simplement, sans citer d'extrait, la déclaration de partie civile de son épouse, D22/44. Je ne présenterai pas le procès verbal d'audition de cette personne, puisque j'ai renoncé hier pour éviter des débats à présenter ce document, même si l'objection n'était pas fondée. Et je passerai au document D22/44.11, qui est un document annexé à la constitution de partie civile de l'épouse de M. Ouket. Ce document tient en une seule page. Le RN français est le suivant: 0033 89 93, Khmer 00 28 12 27, anglais 00 32 65 64. Il s'agit d'une lettre adressée par l'ambassadeur du Kampuchea démocratique Chiang en Chine, adressée à certains ambassadeurs le 11 avril 1977 et qui dit ceci:
À l'attention du cher camarade chargé d'affaires à l'ambassade du Kampuchea démocratique auprès du Sénégal. D'après la directive du ministère des Affaires étrangères du Kampuchea démocratique, je me permets de vous informer comme suit. Le ministère décide que vous rentriez au pays. Veuillez préparer votre voyage quand vous recevez ce courrier. 2. Quant à votre famille, qu'elle attende un moment. Elle peut séjourner avec ses parents. 3. Nous avons demandé à l'ambassade de Chine de nous aider pour la maintenance et la gestion du bâtiment de notre ambassade, que vous le confirmiez à l'ambassade de Chine. 4. Le gouvernement vous invite à rentrer au pays pour vous rééduquer afin d'accomplir des tâches pour l'État. Je voudrais ensuite évoquer un document qui porte le numéro D22/44.13, qui est une annexe à la constitution de partie civile de l'épouse de M. Huquet et qui est une liste de prisonniers exécutés le 9 décembre 1977. Le RN en français 0033 91 69, en Khmer 00 28 12 30, en anglais 00 32 82 68. Sur cette liste, le numéro 43 est M. Huquet, 3e secrétaire d'ambassade, entré le 15 juin 1977. Enfin, sur ce sujet, je voudrais évoquer un document D22, barre de fraction 289.17. C'est une liste des Khmers de l'étranger tués à Trolsling entre avril 1975 et janvier 1979. Je précise que cette annexe à la constitution de partie civile du frère de M. Choseng est également une liste qui figure dans le livre de M. Ong Tong-eun qui a été versé au débat il y a quelques semaines. Dans cette liste, le numéro 8 est M. Choseng et le numéro 95 est M. Huquet. Je voulais présenter ces documents à titre d'exemple. Je vais terminer cette présentation difficile par un dernier document qui est le document E3/200. qui est un document qui a déjà été cité par Madame le procureur hier et qui est la transcription du discours de M. Khieu Samphan lors du meeting commémoratif de l'anniversaire de la prise de Phnom Penh par le Khmer Rouge. Et je voudrais terminer cette présentation simplement sur un passage où M. Khieu Samphan s'exprime en sa qualité de président du Présidium de l'État et évoque une sorte de bilan des 2 années passées du régime du Kampuchea démocratique qu'il représente. La citation se trouve à l'ERN français 00 61 21 65, Khmer 00 29 28 04, anglais S 00 00 41 64. Et M. Khieu Samphan dit ceci, et j'en aurai terminé. Aujourd'hui, après avoir expulsé de notre pays tous les impérialistes américains et leurs laquais de tout poil, nos travailleurs, nos paysans et notre armée révolutionnaire sont devenus les maîtres incontestables de notre pays et de notre administration. Au cours des 2 dernières années, sous la direction correcte et clairvoyante de notre organisation révolutionnaire, nos travailleurs, nos paysans et notre armée révolutionnaire
ont réalisé de nombreux autres exploits. Excuse me, we're not getting the translation, Mr. President. We're not getting the English translation. I apologize for interrupting. ខ្ញុំសូមអភ័យទោសដោយសារខាងភាសាអង់គ្លេសអត់មានការបកប្រែជាភាសាអង់គ្លេសទេ មន្ត្រីរដ្ឋបាលតុលាការរួមរួលជាមួយនឹងអ្នកបកប្រែភាសាអត់មានជាភាសាអង់គ្លេស សូមអញ្ជើញបន្តលោកត្រីមេធាវីបាទសូមឲ្យយឺតពីព្រោះអ្នកបកប្រែបកមិនទាន់រកឯកសារមិនទាន់ Oui, Monsieur le Président, je présente mes excuses pour la rapidité de la lecture et je vais essayer de ralentir. Donc, je recite ce passage et j'en aurai terminé. Aujourd'hui, après avoir expulsé de notre pays tous les impérialistes américains et leurs laquais de tout poil, nos travailleurs, nos paysans et notre armée révolutionnaire sont devenus les maîtres incontestables de notre pays et de notre administration. Au cours des 2 dernières années, sous la direction correcte et clairvoyante de notre organisation révolutionnaire, nos travailleurs, nos paysans et notre armée révolutionnaire ont réalisé de nombreux autres exploits, plus particulièrement ceux qui attestent clairement de notre grande capacité, tant en matière de défense de notre pays et de notre administration, qu'en matière de réhabilitation nationale, globale, fondée sur les principes d'indépendance et d'autonomie. À la page suivante, M. Kyo-Sampan évoque les ennemis, mais je ne citerai pas ce passage qui a été évoqué déjà par Madame le procureur. J'en ai terminé avec cette présentation, M. le Président, je vous remercie. បាទអរគុណឥឡូវនេះដល់ពេលក៏សំលមមសម្រាប់ដែរហើយឲ្យមេប្រកាសសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង 11 10 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការតាមដំណើរការសម្រាប់ចុះ សូមអញ្ជើញក្រោកឈរ